បាទសូមគោរពប្រិយមិត្តទូតទេសជនបាទទាំងក្នុងទាំងក្រៅប្រទេសដែលតែងតែយមតាមដានទស្សនារាល់កម្មវិធីផ្សាយរបស់ថានីទូតធានអឹមបាទថ្ងៃនេះកម្មវិធីថ្មីមួយទៀតហើយដែលបាទពិសេសមួយទៀតបាទជម្រាបជូនប្រិយមិត្តដែលគឺកម្មវិធីលោកកែយុកម្មវិធីគេបាទកម្មវិធីកាហ្វេថ្ងៃសៅរ៍អូកាហ្វេថ្ងៃសៅរ៍បាទតែកាហ្វេគឺតិចទេណាហើយក្នុងប្រតិបត្តិមួយក្រោមចំណងជើងថាបាទតុកមូលធានអឹមតុកមូលធានអឹមបាទតែតើពីវាថ្មីអញ្ចឹងវារៀងដូចថាវាមិនទាន់ច្បាស់បង្កើតកម្មវិធីហើយចង់ផ្លិចកម្មវិធីឈ្មោះខ្លួនឯងអានេះខ្ញុំចង់ថ្មីពេកខ្ញុំចង់ពោលកាយលោកកាយុលោកមានសាសអញ្ចឹងចង់បកគោប៉ុន្តែពាក់ព័ន្ធរឿងកាហ្វេខ្ញុំអរគុណលោកកាយុរងរបស់ធានអឹមយើងណាមកមិញគាត់យកកាហ្វេមកពីក្រមមកពីកៅយ៉ាល័យយើងជិតកៅយ៉ាល័យយើងណាដាក់មួយឡើងប៉ែលកាហ្វេហ្នឹងប្រហែលអាយុ40មិនដឹង50មិនដឹងទេគាត់យកកាហ្វេវិញណាបាទយកអា16អីមកវាជក់មាត់អីចឹងណាគាត់យកកាហ្វេវិញចំណាស់មកអេធម្មតាទេលោកបារាបាទខ្ញុំមនុស្សចាស់ចូលចិត្តកាហ្វេចាស់ហើយចូលប្រាណនៅក្មេងចូលចិត្តកាហ្វេក្មេងចូលអូនអ្នកខ្លះគេថាចាស់ហើយនៅតែឆ្លាញ់ក្មេងហ្នឹងគាត់មិនដឹងគិតមិនឡើយបាទតែថ្ងៃនេះសូមស្វាគមន៍ប្រិយមិត្តភាសាទៀតបាទដោយសារកម្មវិធីនេះគឺតែនឹងកើតថ្មីបាទអញ្ចឹងអាចមានការផ្លិចផ្លាំងឬក៏មិនសូវស្ទាត់មាត់យ៉ាងម៉េចមួយម៉េចពីរប៉ុន្តែសូមឲ្យទូទស្សនិកជនមេត្តាបើបានចូលរួមបាទចង់ចូលរួមចំណែកក្នុងការស្ថាបនារិះគន់ស្ថាបនាក្នុងសង្គមឬក៏ចង់ផ្សាយពាណិជ្ជកម្មនៅក្នុងកម្មវិធីនេះបាទអាចខលចូលមកលេខរបស់ខ្ញុំគឺថា012 876040ឬក៏លេខផ្សេងទៀតដែលរត់នៅលើកញ្ចក់ទូទៅនេះស្រាប់ឬក៏លោកបុរាអាចប្រាប់លេខគាត់តែម្ដងក៏បានដែរណាបាទលេខខ្ញុំឬក៏លេខបាទលេខទៅលោកកយុបាទលេខខ្ញុំគឺ012 69 6679ហើយមួយខ្សែទៀតគឺ098 23 85 66បាទលេខខ្ញុំផ្ទាល់អាចតំណាក់តំណងផ្សាយពាណិជ្ជកម្មក៏បានអាចតំណាក់តំណងចូលរួមនឹងការងារសារព័ត៌មានក៏បានអាចផ្ដល់ព័ត៌មានទៅតាមរយៈលេខខ្ញុំក៏បានតាមលេខលោកអគ្គនាយករងក៏បានដែរអត់បញ្ជាបញ្ហាទេហើយថ្ងៃនេះកម្មវិធីដំបូងលើកទី1បាទហើយមានពិសេសទៀតមានបកលរង្វាន់ដល់ទឹកសុទ្ធប្រូវីដាហើយនឹងផលិតផលបាទសប៊ូពីសហរដ្ឋអាមេរិកខ្ញុំយកមកផ្ទាល់ហើយអញ្ចឹងតម្លៃពិសេសឥឡូវមិនបាច់ចាំលក់ទេជាប្រម៉ូសិនជាអតិថិជនជាប្រិយមិត្តក្រាន់តែខលចូលគឺបានរង្វាន់សប៊ូមួយដបដល់ឥតគិតថ្លៃឬទឹកបរិស័ទប្រូវីដាវ៉ាធើនេះមួយកេះមួយកេះជូនឲ្យតែខលចូលបាទអញ្ចឹងសូមឲ្យប្រិយមិត្តទូទស្សនិកជនទាំងអស់មេត្តាត្រៀមខលចូលបាទមានសំណួរក៏មានចម្លើយចង់និយាយប្រាប់យ៉ាងម៉េចមួយថារិះគន់កន្លែងណាមួយឬក៏ចង់ឲ្យស្ថាបនាកន្លែងណាមួយសូមអញ្ជើញខលចូលបាទព្រោះថាកម្មវិធីយើងបើកទូរស័ព្ទចាំទទួលបាទនឹងអញ្ចឹងលោកបារាអរគុណច្រើនបាទអីលោកចម្រុកមានអីទៅបន្ថែមបាទសំខាន់ថ្ងៃនេះគឺថាថ្ងៃសៅបាទសង្ឃឹមថាដំណើរកំសាន្តរបស់ប្រិយមិត្តសុខាសិជនទៅចិត្តទីឆ្ងាយណាបាទសូមឲ្យមានសុខភាពហើយមែនតែនទៅជាផុតពីបលិផាបាទព្រោះឥឡូវដើម្បីជាផុតបលិផាតើតែយើងចរាចរឲ្យច្បាស់លាស់កុំឲ្យឆ្វេងឆ្វាយទី2ត្រូវពាក់មួកសុខភាពបាទអាយទី3ត្រូវដាក់កញ្ចក់បាទកញ្ចក់មិនដាក់មួយចង្ហៀងទេណាគឺដាក់ទាំងពីរហើយបើមានដប់អ្នកខាងក្រោយទៀតគឺអាចពាក់មួកទាំងអស់គ្នាបាទយើងចូលរួមចំណែកទាំងអស់គ្នាគឺកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍បាទអត់ទេឃើញអ្នកខ្លះគាត់ថាគាត់ពាក់ទៅខ្លាចខូចសក់អីលោកចិត្តាយ៉ាងម៉េចដែរបាទលោកកែយុបាទអានឹងគឺជាសិទ្ធិរបស់គាត់ក្នុងការពាក់អញ្ចឹងបើសិនជាគាត់សម្បូរលុយហើយឬក៏គាត់មិនគិតពីអាយុជីវិតរបស់គាត់អាហ្នឹងជារឿងរបស់គាត់ទេប៉ុន្តែបើសិនគាត់ថាគាត់មិនស្ដាយអាយុជីវិតទេគាត់បាច់ពាក់ប៉ុន្តែមិនបាច់ពាក់គាត់អាចគ្រោះថ្នាក់គាត់អាចស្លាប់បានហើយមួយទៀតប្រឈមនឹងការផាកពិន័យរបស់សមាជិកគេអាចស្លាប់ឲ្យជ្រើសរើសយកចោះលោកចតាជាបើអាស្លាប់ហ្នឹងពឹបត្មងវាដូចជារឿងមួយដែលវាហួសហើយណាប៉ុន្តែនៅឈឺនេះបាទទៅជួបពេទ្យគ្រូបន្ទាន់បាទតើដល់ណាអ្នកទូត្រូវតើណាទៀតអ្នកចាំគ្រូសាតែប៉ុណ្ណឹងទេបាទហើយសំខាន់សូមឲ្យបងប្អូនថាឥឡូវនៅប្រទេសកម្ពុជាយើងតំបន់ទីចោច្រើនលោកកែយុបាទមានតាំងពីខាងតំបន់ទីចោកំពង់សោមរតនគិរីភូមិភាគឦសានពីមុនភូមិភាគឦសានត
ទៅមួយថ្ងៃដល់ទេដល់ថ្ងៃឥឡូវហ្នឹងដោយសារការពិវត្តការរីកចម្រើនរបស់ប្រទេសជាតិបាទរដ្ឋាភិបាលរបស់យើងគឺថាទៅវាល្ងាចបានប៉ុន្តែអ្វីដែលបារម្ភនោះគឺថាបញ្ហាសុវត្ថិភាពចរាចរណ៍បាទអញ្ចឹងទេគួរយកចិត្តដាក់ទាំងអស់គ្នាធានអឹមបំងល្អមួយសូមឲ្យបងប្អូនមានការគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទបាទជាកិច្ចចាប់ផ្ដើមក៏សូមបញ្ជ្រាបបន្តិចបងប្អូនសហការី25ខេត្តក្រុងមិនថាឲ្យអតិថិជនអីទេឲ្យតែខលចូលគឺអាចផ្ដល់រង្វាន់ជូនបាទឲ្យតែគាត់ខលចូលនៅសហការីយើងក៏ហើយមិនរអើងទេចង់បានសាប៊ូមកដបមកពីសហរដ្ឋអាមេរិកក៏បានឬក៏ចង់បានទឹកProvida Water ក៏បានបាទអត់ជាបញ្ហាទេបាទអត់ជាបញ្ហាទេបានលើកលែងតែយើង3នាក់អត់បានទេបាទ3នាក់ហ្នឹងអត់បានទេ3នាក់ត្រូវតែបានបានទៀតពេលចប់កម្មវិធីបាទចប់កម្មវិធីបានទៀតពេលចប់កម្មវិធីបាទហាមទេចូលបាទហាមទេចូលទេចូលក្នុងអាកាសបាទមើលមកលោកគេយល់ឮតែបានតែញុំមួយទៀតញុំសោចហ្មងទេតាប៉ិតលោកបូរ៉ាប្រហែលជានិយាយដូចជាដំឡើងឋានៈខ្ញុំច្រើនពេកហើយអីតាប៉ុតខ្ញុំជានាយកទេមិនមែនជាអគ្គនាយកទេបាទបាទអូជួបអូចិត្តអញ្ចឹងចិត្តបានទេចិត្តបានហើយខ្ញុំដំឡើងឋានៈខ្ញុំមិនខ្ញុំមិនដឹងទេបាទសូមអរគុណសូមឲ្យពាក្យនឹងខ្លាយជាការពិតចុះបាទហើយឆ្លៀតឱកាសនេះដែលបងប្អូនកំពុងទស្សនាសូមអរគុណលោកសុខេងលុនបាទដែលកំពុងទស្សនាបើលោកអាចខលមកដើម្បីចូលរួមចំណែកនៅក្នុងកម្មវិធីអ្វីមួយពាក់ព័ន្ធនឹងប្រធានបទព័ត៌មានផ្សាយតាម Facebook លោកចំណងយល់យ៉ាងម៉េចបើលោកឮហើយលោកអាចខលចូលមកទូរស័ព្ទលោកនាយករងគឺ012 8760 40ដែលបង្ហាញនៅលើកញ្ចក់ទូរទស្សន៍នេះបាទអញ្ចឹងណាបាទអញ្ចឹងទេខ្ញុំក៏ចាប់ដើមរបស់ព័ន្ធនឹងសប្តាហ៍នេះនៅក្នុងប្រជាជនកម្ពុជាយើងយើងដឹងហើយថាបណ្ដាញសង្គមដែលល្បីជាងគេនោះມັນយើងមិននិយាយគ្រប់លោកនិយាយតែដល់ឡាយកម្ពុជាគឺថាបណ្ដាញសង្គម Facebook បាទ Facebook បានដើមទីសំខាន់ណាស់បាទរហូតថ្នាក់នំរហូតដល់ក្រុមដាប់ថ្នាក់គឺគាត់មាន page របស់គាត់បាទលោកកែយុបាទមាន page របស់គាត់ហើយអញ្ចឹងការដំណឹងឬការដោះស្រាយអ្វីដែលជាប្រវត្តិមានការលំបាកនោះគឺតាមរយៈ page Facebook បាទអញ្ចឹងទេយើងចង់ដឹងថាតើអូសូមតិចទៀតថាយើងរងថ្ងៃនេះធានអឹមក៏ផ្សាយតាមរយៈប្រព័ន្ធដែរបាទត្រឹមត្រូវបាទតែមានមតិមួយលើឡើងថាអា Facebook អាកុំលជឿឲ្យវាណាវាគ្មានទៅសាច់កាយទេវាបានតែ fake អាវាបានបានមានមិនពិតអីអញ្ចឹងទេបាទអញ្ចឹងគួរតែមានកំណត់ពិចារណាក្នុងការត្រេះរិះទៅការទទួលយកព័ត៌មាននិងការដឹងត្រូវពិតអត់បាទបាទហើយដូចបើយើងឆ្នៃមកចម្រុងបើយើងឆ្នៃទៅព័ត៌មាននឹងយើងស្ថាប័នដូចជា TNM អញ្ចឹង TNM យើងជាស្ថាប័នទទួលអាជ្ញាប័ណ្ណទទួលសិទ្ធពីក្រសួងព័ត៌មានបាទត្រឹមត្រូវមានអាជ្ញាប័ណ្ណត្រឹមត្រូវអញ្ចឹងបើយើងទទួលអាជ្ញាប័ណ្ណត្រឹមត្រូវហើយយើងត្រូវគោរពក្រមវិជ្ជាជីវៈភាសាព័ត៌មានរបស់យើងយើងផ្សាយទោះបីផ្សាយទៅតាមគេហទំព័រក៏បានជុះគេហទំព័រគិតយ៉ាងម៉េចបាទហើយ Facebook រាល់ថ្ងៃខ្ញុំគិតឃើញថាបងប្អូនប្រើប្រាស់ជាប់លំដាប់ថ្នាក់លេខ1តើមែនទេបងប្អូនខ្ញុំគិតគឺលេខ1លេខ1បាទលេខ1ឲ្យតែលឺព័ត៌មានតិចគឺចាញ់ពី Facebook មកមុនគេបាទលោកកញ្ញាហើយយើងគិតថាអស់លោកមួយចំនួនដែលប្រព្រឹត្តអំពើអ្វីដែលខុសច្បាប់ណាបាទតែងតែញញើតបាទបាទទោះបីជាមន្ត្រីឆ្កាមួយចំនួនតូចហ្នឹងក៏ប្រព្រឹត្តខុសអ្នកណាទៅធ្វើរឿងអីចង់ខុសតិចគឺថាបីខ្លាច Facebook គេថតផ្សាយបាទថា Facebook នោះมันកើតបាទប៉ុន្តែក្នុងនោះក៏មានចំណុចអវិជ្ជមានដែរត្រង់ថាថតរូបអាភាសស្អីស្អីណាព័ត៌មានទទួលទេជុំការឃើញគេកអញ្ចឹងស្អប់គេបាទគេអាក្រក់អញ្ចេះអាក្រក់អញ្ចោះបាទកាត់តរូបភាពបាទអាហ្នឹងជាចំណុចអវិជ្ជមានបាទជាការបាទតែធានអឹមមិនមែនអញ្ចឹងទេធានអឹមផ្សាយតាមប្រព័ន្ធហ្នឹងតែគាត់មានបណ្ដាញច្រើនទៀតតាមរយៈគេហទំព័រតាមរយៈ app បាទតាមរយៈអីទៀត mobile app បាទ mobile app ទៀតបាទមានទាំង Android ហើយនិង iOS បាទហើយម្យ៉ាងវិញទៀតទោះបីយ៉ាងណាយើងឈរនៅលើកត្តាមួយថាបើយើងធ្វើព័ត៌មានទៅបាទនេះព័ត៌មានស្របនឹង slogan របស់យើងណាពាក្យស្លោកថាព័ត៌មានពិតគ្រប់ទីកន្លែងអញ្ចឹងដូចព្រឹកមិញដូចមិញហ្នឹងដែរនៅក្នុងកម្មវិធីនេះផ្សាយនេះគឺមានរង្វាន់អញ្ចឹងបងប្អូនកុំថាឲ្យសហការីលោកសុគន្ធក៏អាចទូរស័ព្ទមកបានទូរស័ព្ទមកយករង្វាន់សាប៊ូក៏បានយកទឹកសុត Provida Water ក៏បានដែរ
cứ ban mùi kết quả là khó cho phim nhưng khó cho complex khó cho lấy nhóm mà mình được khó cho lúc dù rộng ấy mà lúc cái anh dũng thì cái thao là one fact thì tự bảo ớ ớ thì ớ tần nia thao rộng quan ấy cứ rộng quan bất bật con đại nhóm sắp xài ấy cứ ai chun ban tạp pram rộng quan thì sẽ bố bạn sẽ bố màu bì xa rõ rộng rách ai pra ban tiền cọ tiền tiền độc luôn của bạn đây sẽ bố này cứ mình bật cắn thế tiền xây tiền pro bà sẽ bố này bà đại đại khi nhóm gió bì ẩm rách màu bà chạy xa đây hãy cơm ở con tức provida bà provida bà bà tức ế đăng chân xong xong tạ môi mà không ai đang mua bà ở con quạt đã ban chui ở bật thầm màu chỉ rươi rươi mà ở đại đại tế bà chạy xa đây bà đại đại tế bà tôi giang na cái đây ai ta miên nè kho cầm ca nghe kho ban ta tua sầm bù mà đo bay bận ta lấy chơi bà đập bay chưa cả đầu muốn đập bông kia một phát bà cứ xông xông chun cả đầu muối bà cái đầu khăn là say cay bà có bò miên đấy bà bò là miên muối bà đại đại phải mất bao dương nè bằng hot tam sa electronic mao tí bà để quạt thọ thay phải nhà mới bộ quạt tha tức đây nước nước nông phu mà sao được bao lục khăn đại sĩ cao bà đại mỹ sĩ cao chia bị sầy bà chia bị sầy chân sông chun cả đồ quạt mũi bàn tay cả đồ ní mình đăng chia ở lục tia tư ở tỉ bà chân sông oi ở lục bây giờ mình đặt mình ta mưa lạ sảnh nhà để bảo cả nạp bạc chi chốn ta lạ sảnh nhà bảo cả nạp bạc chi chốn nâng quạt là xe khó nơi bị ấy bà sân chỉ tu này cái chốn lao tới cứ ban được one anh ấy mười đỏ phim bà chân sông xong ba trong ba cái tủ sáp đã bảy trăm tập tua ba tu tu này cái chuột được tha ta sạ đã bao khả năng bạn chỉ chuột đại cập phong bỏ bằng cô bỏ tí tăng nơi khả năng tức đây khả năng say cái ta sẽ bị khó học bạch lại ba xong chơi ba với đại trong su nó khơi tha chia pizza hồng lê ba su nó ta pizza hồng lê đấy ở đây trong ao còn mưa từng khmer trong ao còn mưa từng pizza hồng lê trong dễ luôn dương trong ao tham mưa phạ thành mùn dương trong dễ tha ao mưa prey thành mùn còn mưa tạm đạm tạm prey nó bị ai đạm chưa muối đang ngọt ba rụp hiệp ní cứ thả cà rây dân do ban nợ pleo chia sẻ ra thật là không khăn ở say cờ chẳng đấy bà chia sẻ rất là say cờ đấy say cờ bà mẹ sao sốc thế say cao hay bà say cao say cao nơi miếng plạ nơi miếng plạ tiết đã sẽ xe là biếp chân ô nơi plạ chi lấy phèm bà nơi plạ chi lấy phèm sẽ xe là biếp năng bà slack khó chẳng chẳng lúc bí xây quát ớt chê so ớt chê hòn lê thế ấy rức ớt chê mà đây chúng phải đào tờ tàng tù tư nữa được không lạ năng ấy bà lấy ở trăm mơ bây giờ mất quạt thi trâu được ớt bà hay chẳng xông ai lúc chia bị xây bà nông nghiệp lúc chia cái này à bà khắn bà lúc mình chia mới tới khang khang on trạm say rửa khang nẹt tần đất lạ ở nhà nâng ta quạt ban trụ tần đất hơi ở nơi một người đặt tàng nâng bà pro tham bà ca sẽ xe được bao dương kho hay đi đầm nang ở bạ đầm nang ở bạ mũi thốn nát hay dương tăng chia sẻ xe kho hình chấn nào bạ cần là bà hình chấn ở khung niêm tu thiền âm mình toàn bỏ ra gì tôi nói tu này cái chốn tia dần thà ta lạ nó kho ở vậy hai bờ sân chia tu này cái chốn chào trớ cứ ban rồng vón sập bù đi mùi đọp bà hai sông chưa nơi cái gì bà cho anh đi pram cả lại được thiền âm bà đã miền cao một thom pi ông được phía thiền âm bà này bà hay lục trầm rỗng miền ấy dương miền bà dương bật to tiết đây mấy đời xa lục chúng ta còn miền cả đầu chẳng tới trong có ạn tiền tử bà lấy dùng châu màu bên tha bẹ con đang Facebook đi bà cứ tha đàn tu tì sập khăn bà ngày nay cứ tha mà đẹp na có bên Facebook đây bà đẹp na ta không biết là khao Facebook bà tu trang đôi lộ tập pi mà nẹt có miền môi cái pi đây bà thời ra miền cao và chênh cái ta rầm to luôn rồi có pi kha và chênh nơi cái hai tha po là miền khăn sẽ đẹp chun bà sẽ nói với bạn đằng pi kha po ruột con mặt đẹp rất đã ta mà dạng nào bà hay môi tiết trong trang lực lại đấy bẹ pon là pon sọc sai lớn mà đo pon cái hai là pon tầm nơm bà bị muốn cái hai cái sai bọc pum ấy anh chẳng từ mà đo là cái bị vót đó online sai phim cứ đo đại phim sai phim đo phim đo phim bà mình bạch trăm từ tinh tàu tinh hết ba cái sai anh mới thế thì nó muốn cái ba ông mà nào ăn năng bật thiên một tì na môi bẹ pon tháp ban na môi cái ba mà đâu nói mờ ba bà lấy chia là cái này xong
តែលោកកតុងគាត់មានការយឺតយ៉ាវបន្តិចដោយតាមសន្យាថាលោកកតុងនឹងមកចូលរួមកម្មវិធីបាទបាទឥឡូវនេះយើងមាន3នាក់ទេបើលោកកតុងមកក៏អាច4នាក់ឬក៏យ៉ាងម៉េចចាំមើលជាក់ស្ដែងប៉ុន្តែឥឡូវលោកកតុងជាប់កាតព្វកិច្ចបន្តិចទៀតគាត់នឹងមកដល់ក្នុងកម្រិតណាគាត់នឹងមកចូលរួមចំណែកនៅក្នុងកម្មវិធីវិធានបត់មួយគេហៅថាតុកមូលរបស់ TSM អញ្ចឹងយើងមានអីខ្លះយើងនិយាយអីខ្លះយើងផឹកនេះចំពោះខ្ញុំខ្ញុំមានប្រគល់រង្វាន់ឲ្យទេតាំងពី Provida Water តាំងពីសប៊ូកក់សក់បាទសប៊ូកក់សក់ដុសខ្លួននេះទៅជាមួយគ្នាហើយក៏សូមអរគុណដល់ Fimac បាទ Fimac របស់ក្រុមហ៊ុន RF3 World Cambodia ដែលមានលោកកញ្ញាសុផាណូដែលតែងតែឧបត្ថម្ភទៅដល់អង្គភាពក៏ដូចជាសហការីមួយចំនួនដែរអញ្ចឹងបាទលោកគេអាយុឥឡូវលោកកតុងមកដល់ហើយបាទបាទលោកកតុងមកដល់ហើយចេញមកដល់ហើយអូឥឡូវលោកកតុងមកដល់ហើយលោកកតុងអាចចូលរួមចំណែកនៅក្នុងកម្មវិធីវគ្គក្រោយបន្ទាប់ពីជួបអ្នកឧបត្ថម្ភកម្មវិធីប្រែកបាទប៉ុន្តែខ្ញុំឮចេះលោកចម្រុងខ្ញុំសូមបើកវងកញ្ចក់នៅក្នុងកម្មវិធីនេះហើយពាក្យថាតុកកាហ្វេធម្មតាទេណាតុកកាហ្វេចេះតែចែកណាហើយតុកមូលរបស់ TNM ចេះតែចែកកាលកន្លងមកជារឿយរឿយឬបងប្អូនឬក៏អាជ្ញាធរពាក់ព័ន្ធនឹងនិយាយពីរឿងផ្លូវអាងឹតយ៉ាងម៉េចនៅតំបន់ខាងប៉ោយប៉ែតនឹងយ៉ាងម៉េចទៅលោកចាំអាចជ្រាបដើម្បីជំរាបជូនបងប្អូនមើលឲ្យដឹងមើលថាផ្លូវអាងឹតឬយ៉ាងម៉េចបាទផ្លូវអាងឹតនឹងដោយសារដាច់ភ្លើងឬក៏យ៉ាងម៉េចផ្លូវភ្លឺនឹងយ៉ាងម៉េចបាទអកញ្ញុអញ្ចឹងខ្ញុំទទួលព័ត៌មាននឹងពីខាងខេត្តបន្ទាយមានជ័យបាទខាងក្រុងប៉ោយប៉ែតនឹងយើងដឹងហើយថាក្រុងប៉ោយប៉ែតជាក្រុងមួយដែលជាច្រកអន្តរជាតិដ៏ធំបាទរវាងប្រជាជនកម្ពុជានិងប្រជាជនថៃបាទហើយថាច្រកមួយភ្ជាប់ពីក្រុងប៉ោយប៉ែតនឹងស្រុករាញ់ប្រទេសបាទពាក់ព័ន្ធនឹងគឺយើងទៅដល់ប៉ោយប៉ែតយើងមានខ្លោងទ្វារមួយបាទបីឆ្លងចូលកប្សាត់កពុ3ណាបាទឆ្លងចូលទៅប្រទេសថៃបាទឥឡូវនេះដោយសាររដ្ឋាភិបាលក៏ដូចជាក្រសួងមហាផ្ទៃត្រូវការអភិវឌ្ឍបាទអភិវឌ្ឍកន្លែងប្រាសាទហ្នឹងដាក់ទៅជាអគារធំមួយបាទអគាររបស់កម្ពុជាយោយើងបាទអញ្ចឹងត្រូវរំកិលប្រាសាទកពុ3ហ្នឹងមកក្នុងវិញមកខាងក្នុងមកកន្លែងវងមូលបាទកន្លែងវងមូលវិញអញ្ចឹងបាតុភិបទាំងអស់ហ្នឹងគឺមិនមានអីរាំងស្ទះដល់ដំណើរការរុះរើទេបាទប៉ុន្តែវាមានអពូតហេតុអបិយជំនឿបាទនេះមាត់ចាស់មាត់ព្រៀបបន្តមកអញ្ចឹងយើងមិនដឹងថាវា 100% ឬកម្រិតណាទេតែយើងដឹងហើយយើងទៅឲ្យប្រជាជនដឹងដែរបាទសាធារណជនរបស់ដែរបាទអញ្ចឹងមានពាក់ព័ន្ធនឹងអ្នកវិស្វករគាត់ដែលគូ design អីអញ្ចឹងណាបាទធម្មតាមុននឹងធ្វើអីមួយគាត់ design គូវាប្លង់ស្អីស្អីអញ្ចឹងមកបាទដល់ពេលគូទៅយកនឹងក៏មកយូរសពប្រាប់ថាកុំឲ្យគូទៀតបាទកុំឲ្យរើចេញអីអញ្ចឹងណាបើថារើចេញអ្នកឯងនឹងមានគ្រោះថ្នាក់ណាបាទគ្រោះថ្នាក់ចង់និយាយថាគ្រោះថ្នាក់អ្នកគូហ្នឹងអ្នកគូប្លង់បាទគូប្លង់ហ្នឹងអូគ្រាន់តែគូប្លង់ទេបាទយូរសោកអីណាយូរសោកប្រាប់ថាអ្នកឯងនឹងមានគ្រោះថ្នាក់អាចដល់អាយុជីវិតបាទអ្នកគូប្លង់ក៏ភ័យដែរធម្មតាគ្រាន់តែគូសោះក៏មានទោសអីសបើមែនបាទអាហ្នឹងផ្លើងឹតណាបាទហ្នឹងមករឿងទៅមករឿងទៅបាទហើយខ្ញុំទទួលមករឿងទៀតពាក់ព័ន្ធនឹងតោបាទបាទតោនមានអ្នកយុសពឃើញថាដេញខំបាទដេញផ្ទះដេញវាយអាអ្នកនៅហ្នឹងបាទបាទបាទដេញហើយតោប្រាប់ថាហើយរឿងអីបានរើអញចេញបាទបាទអញនៅសុកសុកបាទរឿងអីមករើអញចេញបាទហ្នឹងរឿងមួយទៅហើយអ្នកហ្នឹងក៏សុភ័ក្រអីសុំវអញ្ចឹងណាបាទក៏អត់មានបានអីទេគ្រាន់ថាយុសពប៉ុណ្្នឹងហើយចំណែកមួយទៀតគឺមានដូនចាស់គឺថាអ្នកថែរក្សានៅអូអូព្រំដែនហ្នឹងបាទអូព្រំដែនគាត់ចេញមកប្រាប់ហ្មងថាបាទអត់ឲ្យរើចេញទេពីពីកាយថាកន្លែងចាស់ហ្នឹងព្រោះថាយូរហើយ20ឆ្នាំហើយហេតុអីរើអូនឹងនៅកន្លែងប៉ោយប៉ែតហ្នឹងឯងបាទអូនៅសូមជម្រាបចេះថាអូហ្នឹងគឺមានស្ពានឆ្លងយើងឆ្លងទៅមានអូមួយបាទឆ្លងពីទឹកដីកម្ពុជាទៅទឹកដីថៃបាទបាទប៉ុន្តែស្ពាននឹងរបស់ថៃឬក៏អានេះហ្នឹងគឺពាក់កណ្ដាលម្នាក់ពាក់កណ្ដាលម្នាក់បាទស្ពាននឹងគឺពាក់កណ្ដាលម្នាក់អូបាទពាក់កណ្ដាលម្នាក់បាទកណ្ដាលម្នាក់កាត់ពីអូពាក់កណ្ដាលម្នាក់គឺកម្ពុជាអូមកជាហៀងគឺថៃបាទប៉ុន្តែ
ព្រំដែនហ្នឹងប៉ុន្តែបកប្រាសាទហ្នឹងនៅខាងក្នុងនេះទេបាទអូនទៅខាងប្រាសាទខាងក្រៅអូខាងក្នុងបាទបាទចេញវាអូមកមានតែប្រាសាទហ្នឹងគឺរបស់នៅទឹកដីកម្ពុជាទេនៅទឹកដីកម្ពុជាទេប៉ុន្តែស្ពានហ្នឹងក៏ពាក់កណ្ដាលដែរបាទវាស្ពានបានពាក់កណ្ដាលវាពាក់កណ្ដាលកម្ពុជាពាក់កណ្ដាលថៃបាទតែប្រាសាទដល់ឡៃប្រាសាទហ្នឹងគឺនៅខាងក្នុងនេះទេបាទបាទយើងចូលទៅពីមុំមូលគឺឃើញប្រាសាទមុនហើយបានចេញវាប្រាសាទទៅទៀតបានដល់អូឆ្លងស្ពានទៅបាយប៉ាសពតអីទៅឆ្លងបាទដល់ពេលអញ្ចឹងទៅនិយាយគាត់ប្រាប់ថាអត់ឲ្យរើទេយូរហើយហេតុអីបានឲ្យរើបាទដល់ពេលនិយាយវងចុះឡើងទៅនិយាយថារើក៏បានឲ្យលក្ខខណ្ឌមួយឲ្យឯងរើប៉ុន្តែរើត្រូវតែមានការគ្របអីបិទបាំងបាទឲ្យកណាត់សអីអញ្ចឹងទៅបាទហើយហាមស្ត្រីមានផ្ទៃពោះបាទឆ្លងកាត់បាទហើយត្រូវលេងភ្លេងតាមប្រពៃណីបុរាណអីអូរៈអ្នកតាហែហោមទៅបានគេព្រមទៅបាទអានឹងមាន3ករណីហ្នឹងដែលខ្ញុំចង់លើកឡើងជូនទស្សនិកជនប៉ុន្តែរឿងជឿមិនជឿយ៉ាងណានោះអាហ្នឹងគ្រាន់តែជាបញ្ញាមឺទេបាទប៉ុន្តែបើមិនជឿក៏ប្រមាថបាទជឿមួយដែរបាទប្រមាថហ៊ានទេបាទលោកចម្រុងត្រឹមត្រូវតាមពិតប្រសិនបើរាជរដ្ឋាភិបាលក៏ដូចជាក្រសួងមហាផ្ទៃមានការដោះដូរនៅខ្លោងទ្វារឬក៏បាទខ្ញុំជឿថាប្រកាសជាមានគោលការណ៍ពីរបាទគឺថាទី1យើងត្រូវតែសែនព្រានបាទហើយទី2គឺយើងត្រូវតែដកចេញទៅតាមបច្ចេកទេសបាទបាទតាមវិស័យគេថាថាបែបបត់ប្រពៃណីបាទបាទអត់ទេខ្ញុំចង់និយាយថាបច្ចេកទេសនៃសំណង់បាទបាទអញ្ចឹងការដោះដូរគឺតែតែមានការបែបបន់ការសុំកែឲ្យខ្ញុំជឿថាមានសុំម្ចាស់ទឹកម្ចាស់ដីបាទហើយលោកយតាអញ្ចឹងខ្ញុំមើលឃើញគំរូប្លង់របស់រដ្ឋបាលក្រុងប៉ៃប៉ែតហើយគឺគាត់មានប្រដាប់ស្ទូចឡើងស្ទូចត្រឹមត្រូវគាត់ស្ទូចគាត់មានស្ទូចឲ្យប្រមាណម៉ែត្រកពស់ប្រមាណគាត់ដឹកយ៉ាងម៉េចគាត់ទៅដាក់កន្លែងថ្មីយ៉ាងម៉េចបាទរៀបចំវងមូលទៅជាជូនច្បាប់ដ៏ធំមួយបីដាក់ចូលទៅហើយអាចថាមានអតិថិភ្លើងឆ្លងកាត់ទៅទៀតបើតាមអ្វីដែលយើងទទួលបានណាបាទអានេះទទួលបានពីរដ្ឋបាលក្រុងប៉ៃប៉ែតខេត្តព្រះសីហនុជ័យបាទក្រោយពីលោកសានសិហោមកកាន់ជាអភិបាលក្រុងបាទអញ្ចឹងដើម្បីព័ត៌មានជ្រាបនេះច្បាស់យើងមានសហការីនៅប្រចាំខេត្តសូមឲ្យលោកសៅនៅបាទបាទសូមឲ្យលោកសៅនៅជួយតាមដានរឿងនឹងបញ្ជាក់ឲ្យច្បាស់ឲ្យមានការបត់សម្ភារដើម្បីបញ្ជ្រាបដល់ប្រិយមិត្តយើងដែលកំពុងតាមដានទស្សនាដែលកំពុងតែចង់ដឹងតើតើផ្លូវអងឹតហើយនឹងផ្លូវភ្លឺយ៉ាងម៉េចកុំឲ្យមានបាទខ្ញុំអត់ហ៊ាននេះបើខ្ញុំជម្រាបអញ្ចឹងបើអត់ហ៊ានអត់ហ៊ានតែម្ដងហ្នឹងហើយអញ្ចឹងឥឡូវទោះបីយ៉ាងណាក៏ដោយអ្នកដែលទេសនាក៏បានរង្វាន់អញ្ចឹងតាមស្របតាមពេលវេលាឲ្យតែខចូលមកខ្ញុំក៏បានរង្វាន់ខចូលលោកពុនយុក៏បានរង្វាន់ដែរបាទអញ្ចឹងពាក់ព័ន្ធនឹងព័ត៌មាននេះតើលោកចិត្តាយល់យ៉ាងម៉េចដែរពាក់ព័ន្ធនឹងការងារហ្នឹងបាទសូមជឿយោបល់បាទធម្មតាទេអបិយជំនឿវាត្រូវតែដើរទៅតាមវិទ្យាសាស្ត្រនយោបាយហើយបាទបាទពីរហ្នឹងគឺมันអាចដាច់ដោយឡែកពីគ្នាបានទេពឹងពាក់គ្នាទៅវិញទៅមកបាទបាទត្រឹមត្រូវបាទអាចដាច់ទេអញ្ចឹងគេថាអាគុំសមយោគបាទអញ្ចឹងគេថាអាគុំសមយោគអញ្ចឹងព័ត៌មានទាំងអស់ដែលទូទស្សន៍ធានអឹមទទួលបានទោះបីជាព័ត៌មានហ្នឹងក្រៅផ្លូវការក៏ដោយឬក៏ព័ត៌មានពាក្យចចាមអារាមក៏ដោយប៉ុន្តែនេះក៏ជាទុនមួយសម្រាប់ទៅដល់លោកអភិបាលក្រុងនៅប៉ៃប៉ែតគាត់នឹងអាចស្រូបយកព័ត៌មាននេះថាតើមុននឹងការដោះដូរមុននឹងការផ្លាស់ទីតាំងយើងត្រូវរៀបចំពិធីអ្វីខ្លះទៅតាមព្រះពុទ្ធសាសនាបាទដើម្បីយើងស្នើសុំគាត់ទៅដើម្បីឲ្យសុំសេចក្តីសុខសុំសេចក្តីរីចម្រើននៅក្នុងខេត្តនៅក្នុងប្រទេសរបស់យើងបាទបាទហ្នឹងហើយនេះគឺជារឿងអបិយជំនឿមួយបាទបាទយើងមិនអាចបោះបង់ចោលបានទេហ្នឹងហើយហ្នឹងហើយបាទបាទបាទអញ្ចឹងលោកចម្រុងមានខមមិនរបស់ប្រជាប្រិយមិត្តយើងប្រិយមិត្តយើងទៅយ៉ាងម៉េចដែរបាទបាទនៅខាងប្រិយមិត្តយើងគាត់ឈ្មោះZomo Zima បាទបាទ Zomo Zima បាទគាត់ថាចវាយក្រុងថ្មីហ្នឹងទើបតឡើងកាន់តំណែងទេតែក្រុងប្រែមុខមាត់ថ្មីលឿនណាស់មិនដូចអ្នកចាស់ទេយ៉ាងម៉េចទៅបាទមិនដឹងថាម៉េចទៅថាមិនអ្នកខមមិនដឹងច្បាស់ណាបាទ Zomo Zima អញ្ចឹងចេះបានន័យថាលោកម្ចាស់ខមមិននេះគាត់អាចនោះនៅគាត់អាចគាត់ដឹងថាស្ថានភាពបច្ចុប្បន្ននិងស្ថានភាពអតីតកាលវាខុសគ្នាភាពរីកចម្រើនគឺថាសម័យលោកអាបាក្រុងគាត់ឡើងថ្មីគឺមានការរីកចម្រើនច្រើនលឿនបាទបាទប៉ុន្តែលោកចាស់គាត់ដូចស្គាល់មុនតិចនេះតាមខមមិនរបស់គាត់អាចយល់បានអញ្ចឹងបាទតែដោយឡែកសម្រាប់អ្នកសារព័ត៌មានក៏មើលឃើញដែរបាទមើលឃើញមិនមើលឃើញថាពេលដែលគាត់ឡើងកាន់ដំណាច់ភ្លាមគឺថាឃើញទីមួយគាត់បាញ់ផ្លូវបាទសម្បត្តិផ្លូវ
ដោយសារថ្ងៃគាត់កាន់អំណាចហ្នឹងគាត់ប្រហែលជាហុយដីជួសផ្លែច្រើនពេកបាទអញ្ចឹងគាត់សម្អាតផ្លូវតែម្ដងបាទនេះចំណុចមួយដែលយើងឃើញថាវិជ្ជមានបាទវិជ្ជមានសម្រាប់ជីវរដ្ឋបាទរឿងសម្អាតផ្លូវក៏ថាទាញមកភ្នំពេញបន្តិចបាទនៅក្នុងខណ្ឌសីកៅអញ្ចឹងដែរហុយដែរគាត់ថាហុយណាហើយឥឡូវគួរថាសូមឲ្យខាងខណ្ឌហ្នឹងជួយមានចំណាត់ការធ្វើឲ្យតែអាចធ្វើបានមកលោកបាទអញ្ចឹងណាលោកជាស្អីបាទបើអាចបកើតឡានបាញ់ទឹកឬក៏ឡានសម្អាតខ្ញុំអាចសុកចិត្តចំណាយពេលវេលាទៅកាន់មួយថ្ងៃក៏បាន1ម៉ោងខ្ញុំសុកចិត្តបំរើប្រជាពលរដ្ឋជួយសម្អាតទៅបាទអត់យកលុយពីលោកវិស័យទេបាទអត់យកប្រាក់ខែទេបាទហើយទឹកចិត្តខ្ញុំបាទការចូលរួមចំណាយអាចចូលរួមចំណាយក្នុងនាមជាពលរដ្ឋបាទបាទអូលោកមានខមមិនមួយទៀតអូហ្នឹងហើយយើងអានខមមិនមិញស៊ីម៉ាហ្នឹងបាទអញ្ចឹងប្រហែលជាលោកនៅទីតាំងនៅកន្លែងហ្នឹងហើយប៉ុន្តែលោកអាចខចូលនៅក្នុងកម្មវិធីបានលោកទទួលរង្វាន់បានភ្លាមបាទពីទឹកប្រូវីដាហើយនឹងសាប៊ូមកពីសហរដ្ឋអាមេរិកបាទរឿងហ្នឹងគឺមានពីលោកបារាំងបាទនឹងមានពីបើសិនជាលោកខលចូលមកលោកអាចយកសាប៊ូក៏បានឬក៏យកទឹកសុទ្ធមួយកែសក៏បានអញ្ចឹងបាទជំរឿនមានពីតែមួយទៀតសហការីក៏អាចខលចូលយកបានដែរយកបានដូចគ្នាបាទសហការីរបស់យើងអត់ខលចូលត្រង់បាទឲ្យខលចូលមានរីបលមានរីបលអីឥឡូវនេះខ្ញុំចង់បានបំផុតដែលប្រជាពលរដ្ឋរបស់យើងនៅក្នុងរាជភិបាលជាពិសេសប្រជាពលរដ្ឋដែលរស់នៅក្នុងទឹកដីខណ្ឌអាស័យកែវសូមមេត្តាផ្ដល់នៅចម្លើយបាទខ្ញុំបានសួរតែអំបញ្ញមិញថាស្លាកសញ្ញារបស់គណៈបព្វប្រជាជននោះគាត់សរសេរខុសអ្វីបាទបាទហ្នឹងបើសិនជាឆ្លើយមកភ្លាមស្ទើរថាឲ្យឆ្លើយទៅពីស្ងតែឲ្យ2ដបហ្នឹងមួយគេណាអ្នកឆ្លើយមួយគេគឺស្ងឲ្យ2ដបបាទអញ្ចឹងបាទបាទប៉ុន្តែឥឡូវបើហើបសំណួរបន្តិចទៅសម្រាប់តែអសអញ្ចឹងចេះតែលោកគណៈនាយកគាត់លើកសម្រាប់តសបទេសតាមអ្វីដែលខ្ញុំឃើញសូមឲ្យជាចម្លើយខ្លះៗអាហារខ្លះៗអសបទេសមានទសេកម្ពុជាហើយនិងកម្ពុជាតើមួយណាសសេត្រូវមួយណាសសេខុសក្នុងមួយឃ្លានេះបាទហ្នឹងអាហ្នឹងតាមដែលប្រហែលបាទហ្នឹងហើយបានតិចហ្នឹងហើយសូមឲ្យខលចូលមកបញ្យល់ពីហេតុផលថាកម្ពុជាបើហេតុអីបានគេទៅសេកម្ពុជាហ្នឹងហើយសូមអាចបកស្រាយមកគឺខ្ញុំនឹងចាក់ផ្សាយចម្លែងនឹងជូនទៅវិញបាទជូនទៅវិញដើម្បីឲ្យលោកជាពិសេសគាត់បានជាតាអូកូនចៅគាត់ធ្វើខុសមែនណាបើហើយពិតជាធ្វើប្រហែលមែនបាទអញ្ចឹងហើយបាននៅក្នុងសកាត់រិស័យកែវហ៎បាទអញ្ចឹងហើយបាទធ្លាក់ឆ្នោតបាទសកាត់រិស័យកែវគឺធ្លាក់ឆ្នោតការបោះឆ្នោតក្រុមប្រជាគុំសកាត់ហ្នឹងណាលាលាជាប់គណៈបកសង្គ្រោះជាតិហ៎តែឥឡូវនេះគណៈបកសង្គ្រោះជាតិបានចុះចូលនយោបាយអញ្ចឹងបានគាត់ឲ្យគាត់ប្រកាន់តំណែងអញ្ចឹងចាំតើបើខ្ញុំដាក់គណៈបកមួយទៀតអីអាចចូលបានទេមើលទៅអាចប្រកាន់គណៈបកដាក់ធានអឹមឬក៏បូរាគណៈបកអីបានទេមើលទៅតាមច្បាប់បានថាលោកបារាតាមពិតបើយោងតាមច្បាប់គឺយើងមានសិទ្ធបាទយើងមានសិទ្ធដាក់ពាក្យចូលទៅក្នុងការប្រគួតប្រជែងធ្វើនយោបាយគឺប្រជាពលរដ្ឋឲ្យចាប់ពីអាយុ18ឆ្នាំឡើងទៅគឺមានសិទ្ធធ្វើនយោបាយទាំងអស់អញ្ចឹងលោកចង់តើលោកដាក់ទៅលោករៀបចំហេដ្ឋារចនាសម្ព័ន្ធឬក៏ច្បាប់នានាពាក់ព័ន្ធនឹងក្នុងឯកសាររបស់យើងដែលចង់បើកគណៈបកហ្នឹងដាក់ទៅក្រសួងមហាផ្ទៃទៅបាទក្រសួងមហាផ្ទៃគាត់យល់ឃើញថាយើងមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ហើយលោកសម្រេចឲ្យយើងឲ្យយើងបើកបាទគណៈបកអីចឹងទៅបាទនេះគ្រាន់តែបាត់ទេបាទគាត់ក្រៅយើងមិនតែបាទចិត្តទស្សនជនយើងខ្ញុំសូមអានខមមិនមួយគាត់តូម៉ូសឺម៉ាតារ៉ែហ្នឹងគាត់និយាយថាសូមតោបងពេលនេះមកធ្វើការនិយាយបានទេបងបាទខ្ញុំជាអ្នកនៅបាយប៉ែតបាទអរគុណលោកអញ្ចឹងប្រហែលជាគាត់ដឹងច្បាស់រឿងតូម៉ូសេម៉ារឿងផ្លូវអង្ងឹតនឹងដែរបាទផ្លូវគាត់អាចដឹងបាទមានដឹងលោកអាចមានពេលលោកអាចឆ្លៀតខលមកតាមរយៈលេខទូរស័ព្ទហ្នឹងក៏បានដែរបាទឥឡូវមានមួយទៀតហើយបាទសាវដាខាន់បាទក៏ដាក់ថា Cambodian is People Party បាទ Cambodian People is Party Israel បាទប៉ុន្តែចង់និយាយថាអូគាត់ថាគាត់ឆ្លើយនឹងគាត់ឆ្លើយតាមនឹងក៏បានដែរលោកកែយុតាមនឹងក៏បានដែរអញ្ចឹងឥឡូវចេះតាមអ្វីដែលយើងសួរមិញណាលោកជីតាគិតថាមួយណាត្រូវងាមប្រកោរង្វាន់ជូនគាត់ហើយតំណាក់តំណងលេខគាត់ចុះឥឡូវសូមឲ្យគាត់ដាក់លេខទូរស័ព្ទបាទបាទអេឲ្យកម្មយើងក៏បានដែរឬក៏ដាក់លេខទូរស័ព្ទនៅក្នុងខមមិននឹងក៏បានដែរឥឡូវលោកសៅដាខាន់បាទលោកអាចខលទូរស័ព្ទមកខាង
khang thiên âm bà phụ miền lệ hỏi là bây giờ cho chơi cho mày luôn tích của ta luôn à ai chấm lão nhé ai chặt trăm trớ à bà ai kho chôn tính máu bà bà nâng ở quân tràn luôn ở tạm bất chấm lão để luôn chào mọi đi miền phía trăm trớ hơi bà chẳng ai bàn tu tu dịch chôn bàn đập sầm lên để bỏ luôn bà tôi tha không niêm luôn chỉ còn khai mà nè bà bắt tay luôn chơi cho xe thì sao bỏ tới bàn là o chiêng mình tray là bỏ cái đạn bạo chi chun môi chấm nuốt để nơi nông khăn luôn bà là ngay cột nát luôn để luôn bàn bỏ sai nên luôn bỏ sai trăm trăng ngay bà với đặc kỳ xe Cambodia hay bị ở với đặc kỳ xe Cambodia luôn trong trong giới tha plà năng vì bẹ pon so bỏ tê so đã bỏ tê hết bà còn tay chấm buộc chấm từ tại su nơi khang khang sả lá tê khang sả lá môi bà sở lá nó còn có ban chloi phép mau tha bà dương phở bị Cambodia chia bật tê tê bà nâng hết đấy bà dương phở pra bị Cambodia bà nâng từ Cambodian men Cambodia đấy Cambodian miền là so ăn nâng chia bị chia chun chẳng cần đáp bị chia chun dương thử sẽ Cambodian bà mình men sẽ say Cambodia tê nâng cả chul khơi rồi bỏ sở lá mà nè xong mình bình chánh mua bàn tay bà bom ôn miên chậm ngon ai call mau tầm nẹt tầm nón lấy tam cái chọn tu bán đảm bay chlo nâng thưa ca thưa bắt chậm phiên mới ta lược vô chẳng bay ai chẳng bay bẹp pon nâng xạ mùi nâng hoặc vì bẹp pon đó bạn nó bạn chế chun mà ta bật rương lược xạ rồi bỏ cái đạp bạn đi cứ kì mì ca trong bài giặt nà lục bà rá bà nô tha dương tới đăng tha ở vấy tới chỉ bật tê hay ở vấy tới chỉ bị chỉ chuẩn bà chắc ba này tha ca lực sạ là bỏ ở đây mà trai nơi nơi sẽ là khăn nông nơi khăn nông cứ ca lực sạ nó bị khó bà tôi vì ở vấy đề dương trong màn bước ra cả nạp bạc và chỉ chuẩn Campuchia bà còn tại bài thì có thể sẽ đã bị khó từ mình bà chắc ba còn ta trong ta cả nạp bạc và tiền Campuchia mà nâng này là nâng chỉ bật tê Campuchia được kiểu như vậy កម្ពុជាអញ្ចឹងវាខុសនឹងគោលការណ៍របស់គណៈបកប្រជាជនកម្ពុជាបាទទីទៀតបើហើយជាលោកកតុងគាត់ចេះភាសាបារាំងចេះភាសាអង់គ្លេសចាក់អាចសួរគាត់បន្ថែមទៀតអាចចាំឲ្យលោកកតុងគាត់អ្នកបកស្រាយនៅសំណេះឬក៏ជាសំឡេងបាទនៃឈ្មោះហ្នឹងបាទនឹងការសរសេរហ្នឹងបើគាត់សរសេរកម្ពុជាវាត្រូវនឹងពាក្យអីហើយបើសរសេរកម្ពុជា ดีเวียเตือนปีไอ้ปั้นยมลือกระต้องก่อนใหญ่พิซซ่าปรังปรู้นะปรู้นะลูกจำลองอินจังจำมือละยังจอบมาเบรกนี่ลูกกระต้องมาโชว์รู้กระไอ้ลูกจำลองมันยังนะแล้วจำที่สมผลิตภัณฑ์นี่มวยนะบ้าสมผลิตภัณฑ์บ้าสมผลิตภัณฑ์นะบ้าบ้าเชิญบ้าเชิญ nâng ngay tam bất lục rác nhưng ban đồng bón đấy cả ni ban đồng bón đấy thay em nó quân đo lục kẹn chu ở cầm hôn ở silver cambodia quạt ban chuôi ôp thom chom hay chom ban prao ở một cloang hói khơi tham miên bớt sự tập hiệp bà miên bớt sự tập hiệp clang mình tên hói đập bê được chom prao trâu quạt ban son giá chỉ một chom quạt chun pi cloang không mùi khai sập đập chom bà chỉ dụ nơi tu tu thiền âm bà chẳng bà xong lên dây mà cả nát bây giờ bỏ prai chi phí xa ông lấy bao giờ đó là kẻ dụ ở nơi ai bật tê mà lấy gì bà nhưng lúc trong miền xa chẳng mấy mấy xong ở con chẳng ấy bà xong ở con đó mùi trong bỏ prai chun bà chung mát xong ở con ok Mr. Manchita would like to thank to the CEO at Malaysia đại ban ông bật thấm pi clong nuôi mực hai đọc chấm that give the gift from you to him make another two box of that crime bà hỏi chấm xung thay ông nói quân đo cầm hôn đi đại ban nom phải là tập hợp tiếng ní một lượng nơi bắc tây campuchia and I would like to thank you too much for this crime and then wish to good success in business ba prus tha phalatapol ni mon leap te kư kora ta leap kư jeung dang tha mien kunnaphiep it's not only just a medicine
it's cream and then can be wrap on your skin. It's not take as a tablet. ចឹងបាទហើយខ្ញុំសូមផ្ដាំទៅអ្នកប្រើប្រាស់ទាំងអស់ប្រសិនជាបើបានលាបបានដឹងថាថ្នាំនេះវាមានប្រសិទ្ធភាពយ៉ាងណាខ្ញុំមិនមែនអ្នកបកប្រែទៅលោកគីតាឥឡូវក៏ថាជំរាបគាត់ប៉ណ្ណឹងឲ្យគាត់ជ្រាបណាព្រោះភាសាបច្ចេកទេសខ្ញុំខ្លាចវាបកប្រែទៅវាខុសគេណាអញ្ចឹងយើងខ្ញុំបាទក្នុងនាមទុកឲ្យលោកកតុងបកប្រែចាំបាទសូមថ្លែងអំណរគុណដល់ក្រុមហ៊ុនបាទ Civil Cambodia ដែលបានជួយឧបត្ថម្ភហើយឲ្យសូមឲ្យក្រុមហ៊ុនរបស់លោកនិងសហការីជួបតែការរីកចម្រើនបាទបាទដដាលតែពលាមានកំណត់នឹងសម្រាប់បន្តិចដើម្បីជួបជាមួយលោកកតុង